មានកញ្ញាស្រស់ស្អាតសម្រាប់លើកប្លាក់លីអូបញ្ជាក់ថាចៅក្រមទឹកទី1បាទកញ្ញាលីអូបាទត្រៀមគូអន្តរជាតិមិត្តភាពកម្ពុជានិងថៃទឹកទី1រង្វាន់អារង្វាន់យ៉ាងណាយ៉ាងណីក៏នៅតែវងដែរលោកស្រីជនគាំទ្រវងដែរយ៉ាងណាលោកបៃចាញ់ឬក៏ឈ្នះនៅតែគាំទ្រវងដែរវងដែរនៅតែវងដែរបាទវងដែរឯកភាពលីអូបាទខ្សែក្បាលខ្សែក្បាលរដូវកាលថ្មីនេះហើយអបជាមួយទឹកប្រាក់10000ដុល្លារបាទវងណយអានេះដៃគូរបស់គេអាយុច្រើនជាងបាទ30ឆ្នាំតែបាត់បសោគេតិចទេបាទ83ប៉ុន្តែក៏យកមកអាចលេងសោយមួយគេបានដែរតែគេហ៊ានមកប្រគួតនៅទឹកដីរបស់យើងក៏គេមិនខ្លាចយើងដែរចង់ដឹងមើលទៅនេះបៃលិននឹងម៉េចណែបៃលិននឹងម៉េចមើលហើយវងណយដែរមិនទុកគេមរតកជាតិរបស់ខ្ញុំមកវាយទឹកដីខ្ញុំមើលខ្ញុំបៃជានេះរីចាញ់សំខាន់ជាងគេបាលើសង្វៀននេះទេតាមកាក់មុងណយទៅមិនបិទបាទកុំប្រហែលពេកកន្លែងកញ្ចឹងកព្រោះអាសាគឺច្រឡប់ដល់កញ្ចឹងកហ្នឹងបាទបើពេកបើអូលោកតារាកុំយកការពិតមកនិយាយលេងជើងក្រោមកទុនឃើញទេបាទតាមពិតមុងណយធ្វើអមាញ់មិញទៅហើយក្លាកកថៃបានចិត្តទេចាំមើលទស្សនារបស់គ្នាទៀតមើលតាអេខ្ញុំថាមែនបន្តការពួរទៀតបាទ1.78បាទ78ហើយគាត់12ទៀតទេបាទវងណៃតែយកសាប់រីបាទវងណៃដល់ដែរធ្លាប់ជួបគ្នាដែរបាទសាប់ដាក់ក្រោយដល់សំមីលីអូរបស់យើងនៅមាន2គូដែរបាទបាទគឺអូជិរិតជាមួយនឹងឡុងសុភីគេនឹងប៉ះដៃដល់សំមានលីអូបៀបឹងស្នោបាទបាទគេមក4លងាចោះទៅបាទអីអើយបាត់កាយរបស់បងណៃឡើងឈុងរបស់កីឡាករដែលមកពីព្រះរាជាណាចក្រថៃគឺវ៉ាន់ឆៃលេខវ៉ាន់ឆៃលេខបាទដល់គ្នាបន្តិចចាំមើលបងណៃសងសឹកជូនរូបមិត្តរួមអាជីពបានដែរឬទេបាទមិញឆៃដែររបស់យើងចៃបន្ទុកឥឡូវវងដល់សងសឹកឲ្យទៅរួចអីហើយស្ដាំដៃរបស់វងដៃអើយស្ដាំដៃស្ដាំដៃពេញដៃរបស់វងដៃពេញដៃពេញដៃរបស់វងដៃហើយដូរនេះហើយដូរនេះហើយបាត់ដៃរបស់វងដៃពេញស្ដាំទៀតរបស់ឆៃដែរចូលឆៃស្ដាំទុំទុំយ៉ាដាតាគេអត់ទៅយ៉ាទៅលុនឯងវិញណាវងដៃយ៉ាប្រយាយមែនទេអាឡើងជង្គង់ឡើងជង្គង់របស់ឆៃឡែតនេះអាទឹកទី1ស្វាគមន៍នេះចាប់ទឹកទី1អារួចខ្លួនទឹកទី2រឿងទូទី2បាទទឹកទី1ដូចជុះបាទអត់មានស្មៀបស្ទុំទេគេថាស្វាគមន៍នេះមកចាក់ដៃតែម្ដងតែវាគង់ណយជាមួយនឹងវ៉ាន់ឆៃឡែតអាវ៉ាន់ឆៃឡែតគេជាលើកទី1របស់គេទេនៅសង្វៀនបាយ័នបាទឲ្យនោះមកជូនដល់ស្រាបៀលីអូបាទស្រាបៀលីអូភាពរីករាយតែអ្នកចង់បានអញ្ញាកដាកាត់ក្តីគីលុភុនសភាបាទឥឡូវទេសនាការប្រគួតកណ្ដាប់ដៃស្នាមមុងណយបោះចូលចាប់ចង្គង់ស្នាមវ៉ាន់ឆៃលិចចាប់អោមុងណយចង្គង់ស្នាមមកវិញមុងណយអត់ចង្គង់ទេឥឡូវនេះវ៉ាន់
កបាចាប់អោបរុញវងណយឲ្យដួលបាត់ហើយវងណយងើបមកវិញចាប់ដៃឆ្វេងបាត់ចៃលឹកវងណយចូលបាចូលឆ្វេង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 ដាក់កៃស្នាមមួយមកផាត់អូយអត់ចំបាចាប់គុំគៀមឲ្យហ្នឹងលេងសោយវិញបានអូយពីស្នាមលរណាវងណយចាប់កោព្រាកជាប់ពីបាត់ចៃលឹកចកគុំចកគុំអត់ចំឥឡូវរើបំប្រាក់បានហើយចង្គង់ឆ្វេងវងណយកណាំដៃអត់ចំចាប់កោបានឆៃលឹកវិញអាអត់ធ្វើឲ្យការទេអញ្ញាកថាប្របែកបានប្រកួតបន្តនេះអូយបដូរកណាំដៃនេះកែងវងណយកែងវងណយកែងសងកែងទៅកែងមកកែងវងណយកែងវងណយមកកែងទៅកែងមកអូយកត្រើកសងវិញទៅក្នុងដៃស្នាមសងទៅវិញពីវ៉ាន់ឆៃលិចអាជួចចិត្តមែនតើចឹងហ่ะអាយដលចាំបាត់បងប្អូនពេញចិត្តវងណយស្រឡាញ់បងថាបើមិនស្លាប់គេស្លាប់ខ្ញុំបាទខ្ញុំដឹងអ្វីហើយបាទដឹងថាស្លាប់ពេលណាពេលណាដឹងទេថាអីអើយអូសអត់ហើយចាក់ក្បិនបាត់ហើយវ៉ាន់ឆៃលិចវ៉ាន់ខ្ញុំប្រាប់ហើយថាបើមិនស្លាប់គេស្លាប់ខ្ញុំវ៉ាន់រាប់មួយហើយសៃ7ពេកឃើញពួកគេឥឡូវនេះវ៉ាន់ឆៃលេកអើយណាយអូចាំបាត់ទៅហើយកន្លែងហ្នឹងហើយតែបងប្អូនពេញចិត្តវងណយណាទៅតែគ្រប់ត្រវងណយអើសូមជម្រាបអរសាទរជូនកីឡាករវងណយអើនេះសោយមិនបានជីឡានទីបៃលឿនមកចាំព្រោះឯគួរត្រឡប់ឥឡូវត្រឡប់ដូចចិត្តបាទមកកៃនេះក៏ថាវ៉ាន់ឆៃលិចបាទស្រុតបាទដល់ឋានៈវិញតែម្ដងបាទចឹងនេះអាសូមសម្លេងគ្រប់ត្រមួយទៀតដល់វងណយអាវងណយយ៉ាវ៉ាន់ឆៃលិចក៏មិនធាប់ណាដែរបើតែតែសាប់ផ្លាត់វងណយគឺវងណយដល់ដែរចាញ់រីជីដាស់ទៅវងណយសុខតសាយីចាំសួរវងណយកាលណាខ្សឹបខ្សឹបលោកតារាវងណយធោគ្រូណាមកកែទៅឆាញ់ប្រហែលដល់គាត់ត្រូវវងណយបងសូលស្រហមកាលាកោកម្ពុជាវងណយបាទប៊ូកាលាកោថៃឲ្យបងការប្រកួតក្នុង